គោរពនិងជម្រាបសួរលោកលោកស្រីប្រិមត្តទស្សនកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូតទូតជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនេះផងដែរខ្ញុំសូមជម្រាបជូននៅសារព័ត៌មានព័រមានជាតិរបស់ថ្នាក់ដឹកនាំកំពូលកំពូលដែលកើតមាននៅក្នុងសប្តាហ៍នេះ ទោះស្នេកជឿជាក់ទីក្រុំជាដំបូងនេះដែរអ្នកខ្ញុំសូមជម្រាបជូននៅព្រះរាជកម្មភាពព្រះករាណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលទ្រង់ជាបំពាញ់ព្រះរាជកិច្ចដ៏ខ្ពង់ខ្ពស់នៅក្នុងសប្តាហ៍នេះ ន <cvida 请> ៅក <大的音 champions> <tay> ្នុងឱកាសនេះដែរប្រកាសដំណាជាអមជ្ឈជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានទទួលព្រះរាជハរតីប្រោះព្រះរាជទានឯកឧត្តមជែមសែនយ៉ាំបាズ៊ូរ៉ែនចូលក្រាបថ្វាយបង្គំគោរថ្វាយសាក់តੰងនៅព្រះទីនាំង ទី២វិទិឆៃព្រះបរមរាជវងវេលាមោង11ព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2022ក្នុងឱកាសដែរឯកឧត្តមត្រូវបានរិទ្ធដថាភិបាលនៃប្រទេសម៉ុងហ្គោលីតែងតាំងជាអគ្គរដ្ឋទូតទ្វេភាគីសាមញ្ញនឹងពិសមត្ថភាពរបស់ម៉ុងហ្គោលីប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងវៀងចັນ មានព្រះរាជអង្គការស umn េះសំណាលក្នុងពេលនេះព្រះករុណាជាអង្ម្ចាស់ជីវិតលើត្បូងជាទីស្ការរៈដ៏ខ្ពង់ខ្ពស់បំផុតបានសព្ទព្រះរាជハរតីប្រពៃព្រយជននៅព្រះរាជប անդ ามស័ក្តិសួរសុខទុក្ខនិងព្រះរាជハរតីអ្នករលឹកដល់ជ្រាជ្រៅពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាខ្មែរជាទីស្ការរៈដ៏ខ្ពង់ខ្ពស់បំផុត ជួនឯកដំអៃជករដ្ឋទូតនៃប្រទេសម៉ុងហ្គោលីនិងលោកជំទាវប្រ ोम ទៀងសហការីដែលមានវត្តមានក្នុងព្រះរាជពិធីថ្វាយសាតាំងដល់ឧដុង្គរដ្ឋមន្ត្រីឯកដំអៃជករដ្ឋទូតម៉ុងហ្គោលីបានទូថ្វាយនឹងការបដញ្ញាចិត្តចម្ពោះព្រះភ័ក្ត្រព្រះមហាក្សត្រនៃប្រទេសរាជានិយមកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្ត នឹងសមត្ថភាពដែលមានធ្វើយ៉ាងណាឲ្យតំណ ्ञ តំណងមត្ថភាពក្នុងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរឲ្យមានការរីកចម្រើនស្និទ្ធស្នាលនិងខិតខំជានិរន្តរតទៅតាមរយៈនៃវត្ថមានអៃដាមអៃជករតទូតព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីស្កែរៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រុសប្រិយាទីននៅព្រះរាជបန္ដាមសាក់សួរសុខតោកព្រះរាជហេតុតៃនិករលឹក ជូនធ្នាក់ដឹកនាំនៃប្រទេសម៉ុងហ្គោលីប្រកបដោយមនុស្សចេតនាមធ្យាបជាភេទរៈដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរ នៅក្នុងសប្តាហ៍នេះដែរប្រកាសនាជាអង្គមជាជីវិតលើដបងព្រះបាទសម្ដេចព្រះបរមរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្ទព្រះរាជហឫទ័យប្រុសព្រះរាជទានលោកជំទាវអ៊ូណាសាគីវចូលក្រាបថ្វាយបង្គំគោរថ្វាយសាទាងនៅព្រះទីនាំងទិវាវិនិច្ឆ័យព្រះបរមរជាវងវេលាម៉ោង11ព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2022 ក្នុងឱកាសដែលលោកជំទាវត្រូវបានរដ្ឋាភិបាលនៃរដ្ឋអ៊ីស្រាអែលតែងតាំងជាអាយការដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់អ៊ីស្រាអែលប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងបាងកកលោកជំទាវអាយការដ្ឋទូតអ៊ីស្រាអែលបានថ្លែងសេចក្តីគោរពនឹករលឹកនិងព្រះបរជ័យពីឯកឧត្តមប្រមុខរដ្ឋនៃរដ្ឋអ៊ីស្រាអែលថ្លែងព្រះកតនៈជាអង្គម្ចាស់ជីវិតលើត្បូង សពព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ព្រះជន្មយុវជាងរយព្រះវស្សាដើម្បីគង់ប្រ TH ាប់នៅជាមឡប់ដរត្រជាកដល់ជន្មរូមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារីងរហូតតទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជハដតីប្រោះព្រះរាជទេียนពរជ័យមង្គល ជួនលោកជំទាវអាយការដ្ឋទូតអ៊ីស្រាអែលនិងស្វាមីព្រមទាំងសហការីសូមបានប្រកបនៅសុខភាពល្អអាយុយឺនយូរនិងសូមឲ្យលោកជំទាវអាយការដ្ឋទូតទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូដល់វិសេសវិសាលរបស់លោកជំទាវនៅព្រះរាជាណាចក្រកម្ពុជា តាមរយៈនៅក្នុងវធម្មានលោកជំទាវអាយការដ្ឋទូតព្រះករាជជាអងមជាជីវិតលើតបងជាទីសការរដដ៏ខ្ពង់ខ្ពស់បំផុតបានប្រោះព្រយរិយជាទីនៅព្រះរាជបណ្ដាំស័ក្តសួរសុខទុក្ខព្រះរាជハរតីនិករលឹកជូនថ្នាក់ដឹកនាំនៃរដ្ឋអ៊ីស្រាអែលប្រកបដោយមនោសញ្ចេតនាមุท it ភាពជាភេទរដជាជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរ អស់អ្នកជឿជាទីគោរពជាដំបូងនេះដែរ ਨੇ ខ្ញុំសូមជម្រាបជូននៅព្រះរាជសមភារសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីមឿតសេហនុដែលទ្រង់យាងបំពេញព្រះរាជកិច្ចដ៏ខ្ពង់ខ្ពស់នៅក្នុងសព្ទានីនៅក្នុងសព្ទានីនេះដែរក្នុងឱកាសសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាខ្មែរ ក្នុងសេរីភាពសិក្តីថ្លៃថ្នូរនិងសុភមង្គលជាទិសការៈដ៏ខ្ពង់ខ្ពស់បំផុសរបស់ព្រះអង្គសពព្រះរាជハរតីប្រោព្រះរាជទានអាយកដំផัญญារៈភូលធុបអាយកៈរាជទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជានាចក្រថៃប្រចាំព្រះរាជានាចក្រកម្ពុជានិងមន្ត្រីស្ថានទូតថៃចូលក្រាបថ្វាយបង្គំគោរនិងថ្វាយដង្វាយនៅព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2022 មុននឹងប្រាសព្រះរាជទាននៅព្រះរាជសវនាកាដល់វិស័យបិសាណីព្រះអង្គបានសព្ទព្រះរាជហឫទ័យប្រោសព្រះរាជទានឯកដំអាយកៈរដ្ឋទូតថៃនិងសហការីអញ្ជើញចូលក្រាត់ថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូកព្រះករុណាព្រះមហាវិរក្សត្រព្រះវរជមិតាជាតិខ្មែរព្រះបរមរតនកោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ក្នុងនៅខាងមុខឆៀងអេសាននៃព្រះរាជដំណាក់គុនធរបុផាក្នុងព្រះបរមរាជវងសំដេចព្រះមហាស្ត្រៃព្រះវររាជមេដាជីខ្មែរជីទីស្ការៈដកគង់ខ្ពួរបំផតព្រះអង្គបានសពព្រះរាជហេតុតីប្រុសព្រះរាជចទីនអៃកដំផាន់យារៈភូលធប់អាយកៈរាជទូតវិសមាញ់នឹងពេញសមត្ថភាពនៃព្រះរាជនិចាចកថៃប្រចាំព្រះរាជនិចាចកកម្ពុជា និងសហការីចូលក្រាបថ្វាយបង្គំគាល់នៅព្រះរាជតំណាក់គុនធបុផាក្នុងព្រះបរមរាជវងវេលាម៉ោង10:30នាទីព្រឹកថ្ងៃទី27ខែមិថុនាឆ្នាំ2022ក្នុងគណៈពេតដែរឯកដំឯកៈរាជទូតថៃមានមហាកត្យាដ៏ខ្ពង់ខ្ពស់បានអញ្ជើញចូលថ្វាយព្រះពរនឹងនាំមកនៅដង្វាយថ្វាយ សម្ដេចព្រះមហាខសត្រីព្រះវរាជមេត្តាជាតិខ្មែរមានជាអង្គចំនួន3តោនដើម្បីធ្វើនៃការចូលរួមដង្ហែតាមព្រះរាជសកម្មភាពមនុស្សធម៌ដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គឲ្យសម្រេចទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់បន្ថែមទៀត ក្នុងឱកាសដ៏ល្អប្រពៃនេះដែរព្រះអង្គបានសពព្រះរាជហឫទ័យព្រះប្រារីជធាននៅពោចៃសេរីមង្គលនិងមហាព្រះរាជកុសលដែលកើតឡើងពីសនដានចិត្តជ្រះថ្លានេះជូនម្ចាស់ដង្វាយសូមបានប្រកបនៅសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យថ្មីថ្មីបន្ថែមទៀត ក្នុងការបំពេញបេសកកម្មការទូតដកឧដុង្គឧត្តមរបស់ឯកឧត្តមអគ្គរាជទូតថៃនៅព្រះរាជាណាចក្រកម្ពុជាទស្សនកិច្ចជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះ នៅក្នុងសប្តាហ៍នេះផងដែរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជានៅថ្ងៃទី27ខែមិថុនាឆ្នាំ2022នេះបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដែរមិនទាន់បានចាក់ដូសទី3ទៅទទួលយកវ៉ាក់សាំងដូសទី3ទាំងអស់គ្នាដើម្បីការពារកុំឲ្យឆ្លងជំងឺ Covid-19 ទោះបីជាស្ថានភាពកូវីដ -19 នៅក្នុងប្រទេសកម្ពុជាមានការធូរស្បើយដោយគ្មានអ្នកឆ្លងរយៈពេជិត២ខែមកហើយក៏ដោយសម្តេចតេជោហ៊ុនសែនបានលើកឡើងយ៉ាងដូចនេះថាខ្ញុំប្រកាសដំណាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងដែលមិនទាន់បានទទួលដោះទី3សូមអញ្ជើញទៅទទួលដោះទី3សម្តេចបានបន្តថា ប <lraid> ញ no ្ហ no enfin ាมันមិនមែននៅលើវាក់សាំងនោះទេអ្វីដែលជាការលម្បាគឺបងប្អូនមិនព្រមមករកវាក់សាំងតែម្ដងដែលនេះជាបញ្ហាអាចបង្កនៅសន្តិភាពដល់លម្បានៅពេលក្រោយ Covid-19 ត្បិតតែมันមានឆ្លងនៅកម្ពុជាប៉ុន្តែ Covid-19 มันទាន់ទៅណាឆ្ងាយពីយើងនៅឡើយទេទោះបីជាកម្ពុជាมันមានអ្នកឆ្លងប៉ុន្តែมันមានសេចក្តីថាมันមាន Covid-19 នៅជិតយើងនោះទេ នៅក្នុងសប្តាហ៍នេះដែរគឺមុនមួយថ្ងៃនៃការប្រពំមិញតេងអបអសាតខួប71ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាដែលនឹងប្រពំពិធីជាផ្លូវការនៅព្រឹកថ្ងៃទី28មិថុនានៅព្រឹកថ្ងៃទី27មិថុនាអេកដំកវិនភូជុង អគ្គលេខាធិការមកឈឹមប៉កកុមានីវៀតណាមបានធ្វើការទូរសាពដោយផ្ទាល់មកកានសម្តេចអគ្គមហាសេនាបតីតីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិជនចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដើម្បីធ្វើការជន់ពដោយផ្ទាល់ជូនចំពោះសម្តេចតេជោនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅការអបអរសាទរខួប71ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជា ជាមួយគ្នានេះដែរឯកឧត្តមកវៀនពុជុងបានសំដែងនៅអមណសាតោជួនចំពោះគណៈបកប្រជាជនកម្ពុជាដែលទទួលបានជោគជ័យលើការបោះឆ្នោតជ្រើសរើសក្រមព្រឹក្សាខុំសង្កាត់នីយជីរួមនិងនីយដន្លៃសូមសំដែងនៃការអបអរសាតោជួនគណៈបកប្រជាជនកម្ពុជាដែលទទួលបានជ័យជំនះដល់លឺលោពីការបោះឆ្នោតជ្រើសរើសក្រមព្រឹក្សាខុំសង្កាត់ កាលពីថ្ងៃទី5ខែមីនាកន្លងទៅថ្មីៗនេះសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអមណោះគុនជូនចំពោះឯកឧត្តមដែលបានទររសាបតំណាក់ទំនងដោយផ្ទាល់មកកាន់រូបសម្ដេចពិសេសការចូលរួមអបអរសាទរខូប71ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានិងអបអរសាទរចំពោះលោកតពផលជាវិជំនាញនៃការបោះឆ្នោតជ្រើសរើសក្រមប្រក្សាខុមសង្កាត់ផង សំណេចដីចោមានភាសាថ្លៃអំណរគុណជូនចំពោះឯកឧត្តមនិងរដ្ឋាភិបាលវៀតណាមដែលបានសហការជួយរៀបចំកម្មវិធីខួប45ឆ្នាំទិវានៃការចងចាំដំណើរឈ្មោះទៅការផ្ដួលរំលំរបបប្រល័យពុទ្ធសាសពលពត នៅក្នុងសប្តាហ៍នេះដែរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជានៅថ្ងៃទី28ខែមិថុនាឆ្នាំ2022នេះបានប្រកាសបន្តតាមរយៈសាពិសេសមួយអំពីការរកឃើញជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាឡើងវិញនៅថ្ងៃនេះបន្តពីអខាននឹងការឆ្លងនិងការស្លាប់ដោយសារជំងឺនេះរយៈពេល51ថ្ងៃកន្លងមក ជាមួយនឹងវត្តមានមេរោគ COVID-19 នៅក្នុងប្រទេសកម្ពុជាជាថ្មីនេះសម្តេចតេជោហ៊ុនសែនបានអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នដោយបន្តអនុវត្តវិធានការសុខាភិបាលនិងប្រញាប់ទៅទទួលវ៉ាក់សាំងដោះជំរុញក្នុងករណីដែលពលរដ្ឋមិនទាន់បានចាក់វ៉ាក់សាំងគ្រប់គ្រាន់។ សម្ដេចឯកឧត្តមបានអះអាងថាវត្តមានមេរោគ COVID-19 នៅកម្ពុជាជាថ្មីនេះគឺกระทรวงសុខាភិបាលបានរកឃើញអ្នកឆ្លងក្នុងសហគមន៍តាមរយៈការធ្វើតេស្ត PCR មួយចំនួនព្រមទាំងរកឃើញអ្នកដែលបានធ្វើតេស្ត PCR សម្រាប់ធ្វើទម្រង់បែបបោះចេញទៅក្រៅប្រទេសនឹងមួយចំនួនទៀតគឺអ្នកដែលបានធ្វើឆ្លងទៅក្រៅប្រទេសមកក្នុងប្រទេសវិញសម្ដេចបញ្ជាក់ដូចនេះថា ដូច្នោះអាចសន្និដ្ឋានបានថាជំងឺ Covid-19 វាចាប់ផ្ដើមឡើងវិញទោះបីជាក្នុងចំនួនតិចហើយอาการមិនតាន់ធ្ងរក៏ដោយដូច្នោះខ្ញុំព្រះករណនាខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នទៅលើការការពារសុខភាពផ្ទាល់ខ្លួននៅគ្រប់ទីកន្លែងទាំងអស់ត្រូវតែមានវិធីនាកាមកចត់ដើម្បីបញ្ជិះនៅការរិះរេដាចូលទៅក្នុងសហគមក្រមគ្រួសារក៏ដូចជាស្ថាប័ននានាផងដែរ នៅក្នុងសព្ទាទី4នៃខែមិថុនានេះដែរគណៈបកប្រជាជនកម្ពុជាបានបរិបមិញតេងអបអសាតូខូបលើកទី71ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជា យ៉ាងមហាលារកអធិកអធមបំផត់នៅវិមាន7មករាព្រឹកថ្ងៃទី28មិថុនាជាមួយនឹងវត្តមាននៃការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា ពិធីដ៏មានអត្ថន័យនោះក៏មានការយាងនិងអញ្ជើញចូលរួមពីសម្តេចឯកឧត្តមលោកជំទាវកណៈកម្មាធិការអចិន្ត្រៃយ៍កណបកប្រជាជនកម្ពុជាតំណាងសាខាបកប្រជាជនកម្ពុជាតាមក្រសួងស្ថាប័នរដ្ឋាភិបាលខេត្តឯកឧត្តមលោកជំទាវជាអគ្គរដ្ឋទូតនៃបੰដាប្រទេសជាមិត្តនីយមប្រចាំកម្ពុជាតំណាងកណបកជាដៃគូសម្ព័ន្ធភាពនិងមហាជនមកពីតំណាងក្រសួងស្ថាប័នក្នុងរដ្ឋាភិបាលភ្នំពេញប្រមាណ10000នាក់ សូមបញ្ជាក់ថានៅក្នុងពិធីអបអរសាទរខួបលើកទី71ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាសម្តេចដតោប្រធានគណៈបកប្រជាជនកម្ពុជាបានអញ្ជើញចូលហត្ថលេខាលើសិលាចារឹកដែលបានដាក់តាំងបង្ហាញនៅក្នុងវិមាន7មករាដើម្បីទុកជាមរតកដ៏មានតម្លៃបំផុតសម្រាប់មនុស្សជំនាន់ក្រោយសូមបញ្ជាក់ថាចាប់តាំងពីថ្ងៃបដិសន្ធិមកគណៈបកប្រជាជនកម្ពុជា បានរក្សាខ្ជាប់ឥតប្រែប្រួលនៅអត្តសញ្ញាណរបស់ខ្លួនជាគណៈបករបស់ប្រជាជនអាស្រ័យដោយប្រជាជននិងដើម្បីប្រជាជនពុះពៀឆ្លងកាត់រយឧបសគ្នៅក្របដំណាក់កាលសម្ដែងបានសមត្ថភាពជាប្រវត្តិសាស្ត្រយ៉ាងធំធេងដែលមានអត្តន័យជ្រៀសជ្រៅបំផុតចំពោះការថែថេរកងវងនិងចម្រើនរុងរឿងនៃមាតុភូមិកម្ពុជា ប្រកាសនេះហើយដែលធ្វើឲ្យប្រជាជនស្រឡាញ់ជាជាចឹងបោះឆ្នោតគាំទ្រគណៈបកឲ្យដឹកនាំប្រទេសជារីងរហូតមកទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិគណៈបកប្រជាជនកម្ពុជាប្រវត្តពិធីជួបជុំនាលថ្ងៃនេះក្នុងស្មារតីគោរពដឹងគុណដ៏ជ្រាលជ្រៅបំផុតចំពោះបកការរីជូនថ្នាក់ដឹកនាំសមាជិកសមាជិកការ គណៈបកយុទ្ធជនយុធនារីនិងអ្នកស្នេហាជាតិគ្រប់ចំនួនដែលបានតស៊ូពុះពៀធ្វើពលិកកម្មប្រកបដោយវ ir ៈភាពនៅគ្រប់ដំណាក់កាលដើម្បីឯករាជ្យសន្តិភាពសេរីភាពអធិបតេយ្យបូរណភាពទឹកដីនិងវัฒนភាពរបស់ប្រជាជាតិខ្មែរ ពិធីនេះគឺត្រូវបានប្រព្រឹត្តឡើងក្នុងសភាកាដែលព្រឹទ្ធិជនអ្នកចាក់កម្ពុជាបានងើបឡើងវិញពីវិបត្តិនៃជំងឺកូវីដ -19 បន្ទាប់ពីរយៈពេល2ឆ្នាំនៃការឆ្លងរីត្បាតនៃជំងឺកាយសហាយនេះហើយកំពុងសម្ដែងបាននូវសមត្ថភាពថ្មីៗទៀតក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងក្នុងសភាកាដែលទូទាំងប្រទេស អបអរសាទរយ៉ាងក្លាវក្លាបំផុតចំពោះជោគជ័យនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់អណត្តិទី5កាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងទៅថ្មីៗនេះ នៅក្នុងសព្ទានេះដែរសម្តេចឯកមហាសនាបតីតេជោហ៊ុនសែនបានអនុញ្ញាតឲ្យឯកឧត្តមបណ្ឌិតតាកេស៊ីកាសៃនាយកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃអង្គការសុខភាពពិភពលោកចូលជួបសម្តេចកាកោសំនិងពិភិសាការងារនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី30ខែមិថុនាឯកឧត្តមសូមគោរពសម្តែងនៃការអបអរសាទរជូនចម្ពោះសម្តេចតេជោនឹងរដ្ឋាភិបាលកម្ពុជាដែលទទួលបានជោគជ័យក្នុងការទប់ស្កាត់ការរីករាដាជំងឺ Covid-19 ឯកឧត្តមបានធ្វើការកកសំណួរបើក្នុងចំណុចចំនួន3រួមមានទី1កម្ពុជាដែលជាគំរូនៅក្នុងក្របខ័ណ្ឌតំបន់និងពិភពលោកក្នុងការចាក់វ៉ាក់សាំងជូនប្រជាជនទី2កម្ពុជាជាប្រទេសគំរូក្នុងការតាមដានវិភាកនិងឆ្លើយតបតួនាទីទៅមុខសញ្ញារបស់ជំងឺ Covid-19 មិនតែប៉ុណ្ណោះបានចែករំលែកបទពិសោធន៍ដល់ប្រទេសដទៃទៀតផងដែរ ទី3ឯកឧត្តមមានសេចក្តីរីករាយនិងថ្លែងអំណរគុណជាទីបំផុតដែលបានទទួលកាបាលវេស្តឺដាំចុះជອດនៅកម្ពុជាសម្តេចនាយកហ៊ុនសែនបានថ្លែងអំណរគុណជូនចំពោះឯកឧត្តមដែលបានរំលឹកអំពីវឌ្ឍនភាពនៃការប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 សម្តេចបន្តថាចំពោះការចុះជອດកាបាលវេស្តឺដាំប្រសិនបើកម្ពុជាមិនអើចុះជອດទេនោះប្រជាជននៅលើកាបាលនោះនឹងអាចស្លាប់ដោយសារអត់ទឹក អស្បៀងនៅពេលដែលអ្នកនៅលើកប៉ាល់នោះបើទោះបីมันមានជំងឺ COVID-19 ក៏ដោយសម្ដែងនាយចូលបន្តថាការអនុញ្ញាតឲ្យកប៉ាល់ Vesterdam ចូលចតគឺជាទឹកចិត្តមនុស្សធម៌របស់កម្ពុជាដែលមិននិយាយទោះបីមានហានិភ័យក៏ដោយបន្តមកនៅព្រឹកថ្ងៃដដែលនោះដែរសម្ដែងនាយចូលនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យ Aegidom Kotaro អូកាវ៉ាអតីតប្រធានអាយការដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាចន្លោះពីឆ្នាំ2000ដល់ឆ្នាំ2003ចូលជួបសម្ដែងការគួរសមកន្លងមកអាយដាមហ្គោតារ៉ូអូកាវ៉ាធ្លាប់តែបានលើថារាប់ពេមិត្តភ័ក្ដិមកដល់កម្ពុជាពួកគេបានឃើញនូវភាពខុសប្លែកភាពរីចចម្រើនការរីកដុះដាលនៃសំណង់អគារថ្មីៗនិងខ្ពស់ៗក្នុងប្រទេសកម្ពុជាប៉ុន្តែនៅពេលនេះ ឯកឧត្តមឃឿនជែកនឹងភ្នេកកម្ពុជាពិតជាមានការរីកចម្រើនមានការអភិវឌ្ឍយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំ2003ក្នុងពេលដែលលោកឯកឧត្តមបញ្ចប់អាណត្តិបេសកកម្មកាទូតនឹងចាក់ចេញពីកម្ពុជាសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណជួនចម្ពោះហ្គោតារូអូហ្កាវ៉េដែលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការពង្រីកពង្រឹងទំនាក់ទំនងនៃប្រទេសទាំងពីរផង និងការអភិវឌ្ឍប្រទេសកម្ពុជាផងហើយនៅពេលនេះបន្តជួយដល់កម្ពុជាជាពិសេសលើវិស័យបណ្ដុះបណ្ដាលធនធានមនុស្សដែលជាអតិភិភាពរបស់កម្ពុជាក្នុងចំណោមគ្នានេះលោកសម្តេចដេជបានស្នើសុំឯកឧត្តមហ្គូតារូអ៊ូកាវ៉ាជួយដល់កម្ពុជាលើវិស័យកីឡាយូដូដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាមានសេរីភាពគ្រប់ក្រន់សម្រាប់ប្រកួតកីឡាយូដូក្នុងព្រឹត្តិការណ៍នៃការប្រកួតកីឡាស៊ីហ្គេមខាងមុខ នៅក្នុងសប្តាហ៍នេះដែរក្នុងទិវាមកឆាក់ជាតិ1កក្ដាឆ្នាំ2022សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសនយកម្មកម្ពុជាអញ្ជើញលេងកូនបង្កងទឹកសាប្រមាណ200000ក្បាលកូនត្រីនិងត្រីមេពូលក្នុងស្រុកចម្រោះជាង100000ក្បាលរួមទាំងប្រភេទវារិសាត់ចិត្តផុតពូជមានដូចជា ត្រីកូរៀងអណ្ដាលកន្ធីនិងកង្កែបចូលក្នុងអាងទឹកត្រពាំងថ្មថត់នៅក្នុងខុំប៉ោចាស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យពិធីដ៏មានអត្ថន័យនោះក៏មានការអញ្ជើញចូលរួមពីសម្ដេចឯកឧត្តមលោកជំទាវជាអគ្គឧត្តមជាន់ខ្ពស់ដំណាងគ្រប់ស្ថាប័នរបស់ប្រតិភិនជាតិកម្ពុជាអញ្ញាធរដែនដី ಮಂತ್ರಿ រដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធខេត្តបន្ទាយមានជ័យជាច្រើនរូប ខ្លែងក្នុងពិធីលែងកូនបង្កងត្រីទឹកសាប្រមាណ1លានក្បាលក្នុងអាងទឹកធម្មជាតិត្រពាំងថ្មសំដែងទទួលនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាយើងមិនក្រាន់តែប្រពៃពិធីលែងកូនត្រីកូនបង្កងនិងធនធានចលផលតែក្នុងថ្ងៃទី1ខកក្កដានេះទេគឺយើងក៏បីចូលរួមលែងធនធានមច្ឆាជាតិចូលទៅកានអាងត្រពាំងស្ទឹងធម្មជាតិជារៀងរាល់ថ្ងៃ ពិសេសទៅទៀតនោះខិតខំថែរក្សាការពីនិងបំភ្លេចបំផ្លាញធនធានធម្មជាតិដែលដូនតាយើងបន្សល់ទុកឲ្យជាមួយនឹងការថ្លែងនោះដែរសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងថាធនធានធម្មជាតិរបស់យើងកាន់តែខ្សោយទៅខ្សោយទៅខណៈដែលប្រជាជនកាន់តែមានចំនួនច្រើនឡើងៗតាមរយៈនេះដែរយើងត្រូវតែខិតខំទប់ស្កាត់ការបំផ្លាញគ្រប់ប្រភេទ ពិសេសការចូលរួមតុបស្កាត់ការនិសាទដោយឧបករណ៍ខុសច្បាប់ដែលនាំដល់ការបំផ្លាញធនធានធម្មជាតិទាំងក្នុងទឹកនិងលើគោកបន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញឡើងគូនបង្កងនិងគូនត្រីគ្រប់ប្រភេទចូលទៅកាន់អាងធម្មជាតិត្រពាំងថ្មដើម្បីជានិមិត្តរូបនៃការការពីអភិរក្សធនធានធម្មជាតិត្រីទឹកសាបក្នុងព្រះរាជាណាចក្រកម្ពុជា គណៈជនជាទីគោរពសរុបព្រឹត្តិការណ៍ព័រមីនជារបស់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះជាបន្តទៅទីនេះសូមគោរពអញ្ជើញទស្សនានូវសរុបព្រឹត្តិការណ៍ព័រមីនអន្តរជាតិគណៈនេះនាងខ្ញុំរដ្ឋប៉ានីដាប្រធានក្រុមការងារសូមអរគុណសូមគោរពលា លោកស្រីអ្នកកញ្ញាទ្រឹស្ដីសិស្សជនជីវតិគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅសារពតកាបដមៀនអន្តរជាតិដែលកើតមានឡើងនៅលើពិភពលោកក្នុងសព្ទានេះនៅក្នុងសព្ទានេះលោកវ៉ូឡាឌីមៀសេឡេនស្គីបានអំពាវនាវដល់ប្រជាជនបេឡារុសឲ្យបដិសេធចោលនៅប្រតិបត្តិការជាមួយកងទ័ពរុស្ស៊ីលោកបាននិយាយថាការដកនាំរបស់រុស្ស៊ីចង់តាក់ទាញប្រជាជនបេឡារុសទាំងអស់ឲ្យចូលរួមនៅក្នុងសង្គ្រាម និងចង់សារព្រោះការស្អប់ខ្ពើមក្នុងចំណងពួកគេដោយលោកបាននិយាយថាអ្នកអាចបដិសេធបានក្នុងការចូលរួមនៅក្នុងសង្គ្រាមនេះជីវិតគឺជារបស់អ្នកខ្លួនឯងមិនមែនជារបស់នរណាម្នាក់នៅក្នុងវិមានក្រមឡាំងទេបេឡារុស្សបានទទួលអង្គភាពយោធារបស់រុស្ស៊ីហើយត្រូវបានគេប្រាស្រ័យជាមូលដ្ឋានមួយមុនពេលដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនបន្តថាកងពលរបស់រុស្ស៊ីមិនបានឆ្លងកាត់ព្រំដែនឡើយ កាលពីថ្ងៃសៅរ៍សប្តាហ៍មុនលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានប្រាប់ប្រធានាធិបតីបេឡារុសលោកអេលិកសេនដឺលូកាសិនកូថារុស្ស៊ីមានផែនការផ្គត់ផ្គង់ប្រព័ន្ធមីស៊ីល Iskander M ក្នុងប្រទេសបេឡារុស នៅក្នុងសប្តាហ៍នេះទីភ្នាក់ងារអវកាស NASA របស់សហរដ្ឋអាមេរិកបានបាញ់បង្ហោះរ៉ុក្កែតចេញពីមជ្ឈមណ្ឌលអវកាស Arnhem របស់អូស្ត្រាលីដែលទៅតែសាំងផ្សងថ្មីឬហៅកថា ASCII 3 2 1 យើងតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានក្នុងស្រុកបានឲ្យដឹងថានេះគឺជាការបាញ់បងខុសរົບកាតពារនិជ្ជកម្មជាលើកដំបូងនៅក្នុងប្រទេសអូស្ត្រាលីក្នុងពេលដែល27ឆ្នាំកន្លងទៅនេះនឹងនៅក្រៅទឹកដីสหរដ្ឋអាមេរិករົບកាតនេះបានដឹកជញ្ជូនសម្ភារៈវិទ្យាសាស្ត្រនៅនោះរូមមានឧបករណ៍វាស់បរិមាណកម្ដៅ X-ray Quantor Calorie Matter ដែលបានអនុញ្ញាតឲ្យសាកលវិទ្យាល័យ Michigan ប្រមូលដំណេកថ្មីស្ដីពីរចនាសម្ព័ន្ធនៅលំហ ការពេលថ្ងៃច័ន្ទកន្លងទៅនេះប្រមុខការប្រទេសអូស្ត្រាលីលោកស្រីផេនីវងបានបើកកិច្ចពិភាក្សាជាមួយសមាភិកាវៀតណាមលោកប៊ុកថៃសុននៅទីក្រុងហាណូយនេះគឺជាដំណើរទស្សនកិច្ចលើកទី1របស់លោកស្រីនៅដំបន់អាស៊ីអគ្នេចាប់តាំងពីលោកស្រីបានឡើងកាន់ដំណែងក្នុងពេលមួយខែកន្លងទៅនេះប្រមុខការប្រទេសទាំងពីរបានពិភាក្សាគ្នាលើប្រធានបទជាច្រើនដើម្បីពង្រឹងទំនាក់ទំនងរវាងក្រុងការ៉ៃប និងប្រទេសនៅអាស៊ីអាគ្នេក្នុងនោះរួមមានបញ្ហាសន្តិសុខក្នុងតំបន់ពាណិជ្ជកម្មការវិនិច្ឆ័យនិងកិច្ចសហប្រតិបត្តិការក្នុងការដោះស្រាយវិបត្តនៃការប្រែប្រួលអាកាសធាតុកាលពីថ្ងៃប្រហ័សលោក Ferdinand Marcos Jr. ជាកូនប្រុសរបស់មេដឹកនាំផ្ដាច់ការដែរគេបណ្ដឹងចេញពីតំណែងបានស្បុតចូលកាន់តំណែងជាប្រធានថ្មីហ្វីលីពីននៅរដ្ឋទីនេះម៉ានីល លោក Macosteo គឺជាកូនប្រុសរបស់អតីតមេដឹកនាំផ្ដាច់ការ Ferdinand Marcos និងបានស្នងដំណែងរបស់លោក Rodrigo Duterte ដែលជាប្រធានាធិបតីទី17នៃប្រទេសហ្វីលីពីន។ នៅក្នុងសន្រកថារបស់លោកលោកបានអំពាវនាវឲ្យមានសាមគ្គីភាពដោយនិយាយថាយើងនឹងដើរទៅមុខរួមគ្នាជាជាងការប្រឆាំងគ្នានៅក្នុងពិធីនោះមានអេស្រកជនបរទេសជាច្រើនចូលរួមក្នុងនោះរួមមានអនុប្រធានធបតីចិនលោកវ៉ាងឃីសាននិងស្វាមីរបស់អនុប្រធានធបតីសហរដ្ឋអាមេរិកខាមីឡាហារីសនិងលោកដុកហេមហូសផងដែរការពេលថ្ងៃសពប្រធានធបតីចិនលោកស៊ីជីងពីង បានចូលរួមនៅក្នុងពិធីស្បត់ចូលកាន់ដំណែងរបស់មេដឹកនាំថ្មីនៅទីក្រុងហុងកុងគឺលោកចនលីពិធីស្បត់ចូលកាន់ដំណែងរបស់លោកលីបានធ្វើទៅខណៈដែលក្រុងហុងកុងប្រារព្ធខួបអនុស្សាវរីយ៍លើកទី25នៃការប្រកួតទឹកដីនេះឲ្យទៅចឹងវិញពិធីនេះបានធ្វើទៅក្រោយពីពិធីគោរពព្រះជិតនៅពេលព្រឹកដែលមានវត្តមានចូលរួមពីលោកលីមេដឹកនាំក្រុងហុងកុងចេញពីដំណែង លោកស្រីខារីឡាមនិងប្រជាជនរាប់រយនាក់ផ្សេងផ្សេងទៀតលោកស្រីអ្នកនាងកញ្ញាទរទេសង្ឈិនជាទីគោរពសាករដ្ឋបតការក្នុងប្រទេសនងអន្តរជាតិដែលលោកអ្នកនាងកញ្ញាទើបតែបានទៅស្នារូម៉ីនីចាប់តាំងពីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានតែស្នាបើលោកអ្នកនាងខ្ញុំរួមតែក្រុមកាងាសូមអរគុណសូមជម្រាបលា